អ្នកនាំពាក្យអាកាសចរស៊ីវិលបានអះអាងថាភាពស្ងប់ស្ងាត់នៃភ្ញៀវទេសចរធ្វើដំណើរតាមប្រលានយន្តហោះអន្តរជាតិខេត្តសៀមរាបមិនមែនដោយសារប្រលានយន្តហោះនៅឆ្ងាយពីក្រុងឬតម្លៃសេវាដឹកជញ្ជូនតាមផ្លូវគោកថ្លៃពេកនោះទេបើតាមលោកស៊ិនច័ន្ទស្រីវុធាភាពស្ងប់ស្ងាត់នេះបណ្ដាលមកពីវិបត្តិសេដ្ឋកិច្ចសកលនិងរដូវកាលធ្លាក់ចុះនៃភ្ញៀវទេសចរឬហៅថា low season លោកស៊ិនច័ន្ទស្រីវុធាអ្នកនាំពាក្យរដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលបានដឹងថាប្រលានយន្តហោះអន្តរជាតិខេត្តសៀមរាបថ្មីមានសមត្ថភាពគ្រប់គ្រាន់ក្នុងការទទួលភ្ញៀវទេសចរពីគ្រប់ទិសទីនិងជើងហោះហើរនានាក្នុងតំបន់ប៉ុន្តែនៅចំពោះមុខការរិះគន់ពីភាពបរាជ័យនៃប្រលានយន្តហោះអន្តរជាតិខេត្តសៀមរាបត្រូវបានអ្នកនាំពាក្យរូបនេះច្រានចោលនិងអះអាងថាភាពស្ងប់ស្ងាត់នេះគឺដោយសារតែស្ថានភាពសេដ្ឋកិច្ចសកលបញ្ហាសង្គ្រាមនៅលើពិភពលោកពិសេសដល់រដូវកាលធ្លាក់ចុះភ្ញៀវទេសចរ low season គួរកត់សម្គាល់ថាក្រោយប្រលានយន្តហោះអន្តរជាតិខេត្តសៀមរាបបានដាក់ឲ្យដំណើរការភ្ញៀវទេសចរនិងអ្នករត់តាក់ស៊ីក្រៅប្រព័ន្ធត្អូញត្អែរឿងតម្លៃធ្វើដំណើរពីប្រលានហោះទៅកាន់ក្រុងសៀមរាបដែលត្រូវចំណាយថ្លៃខ្ពស់និងមានចម្ងាយផ្លូវឆ្ងាយសម្រាប់ភ្ញៀវទេសចរពួកគេត្រូវចំណាយថ្លៃសេវាដឹកជញ្ជូនតាមផ្លូវគោកថ្លៃខណៈអ្នករត់តាក់ស៊ីក្រៅប្រព័ន្ធភាគីប្រលានហោះអន្តរជាតិត្រូវឲ្យបង់ថ្លៃសេវាឆ្លងកាត់ផ្លូវចូលប្រលានចន្លោះពី2ដុល្លារដល់8ដុល្លារត្រង់ចំណុចនេះអ្នកនាំពាក្យអាកាសចរស៊ីវិលបានបញ្ជាក់ថាភ្ញៀវទេសចរមានជម្រើសច្រើនក្នុងការប្រើប្រាស់សេវាដឹកជញ្ជូនដោយមិនចំពោះតែសេវាដឹកជញ្ជូននៅក្នុងប្រលានយន្តហោះពីព្រោះភាគីប្រលានយន្តហោះបានអនុវត្តឲ្យអ្នករត់តាក់ស៊ីក្រៅប្រព័ន្ធអាចចូលមកដឹកភ្ញៀវទេសចរបានដោយធម្មតាបច្ចុប្បន្នសេវាដឹកជញ្ជូនក្នុងអាកាសយានដ្ឋានមានតម្លៃ35ដុល្លារក្នុងមួយជើងសម្រាប់រថយន្តធុនតូចនិង40ដុល្លារឬ8ដុល្លារក្នុងម្នាក់សម្រាប់រថយន្តក្រុងតូចលោកស្រីឆៃសៀវលិនប្រធានសមាគមទេសចរកម្ពុជាចាត់ទុកតម្លៃនេះនៅតែខ្ពស់ខណៈភ្ញៀវទេសចរមិនចង់ចំណាយខ្ពស់លើចំណុចនេះឡើយក្នុងនាមជាប្រតិបត្តិការវិស័យទេសចរអ្នកស្រីឆៃសៀវលិនស្នើឲ្យភាគីប្រលានយន្តហោះអន្តរជាតិបញ្ចុះតម្លៃធ្វើដំណើរឲ្យនៅទាបជាងនេះក្រៅពីកត្តាវិស័យអាកាសចរប្រធានសមាគមទេសចររូបនេះក៏ជំរុញឲ្យរដ្ឋបាលខេត្តសៀមរាបនិងប្រតិបត្តិការទេសចរទាំងអស់រួមគ្នាផ្សព្វផ្សាយពីគោលដៅទេសចរទៅកាន់ភ្ញៀវទេសចរបរទេសពិសេសបង្កើតកញ្ចប់និងសេវាទេសចរឲ្យបានច្រើនរួមនឹងទីតាំងកំសាន្តក្រៅទៅពីការទស្សនាប្រាង្គប្រាសាទសូមជម្រាបថាអាកាសយានដ្ឋានអន្តរជាតិសៀមរាបអង្គរបានសាងសង់ក្រោមទុនវិនិយោគប្រមាណ 1,100 លានដុល្លារអាមេរិកក្រោមគម្រោងក្រវ៉ាត់ផ្លូវពាណិជ្ជកម្មរបស់ចិន BOI និងបានបើកឲ្យប្រើប្រាស់ជាផ្លូវការនៅខែវិច្ឆិកាឆ្នាំ2023មានចម្ងាយប្រមាណ50គីឡូម៉ែត្រពីក្រុងសៀមរាបគម្រោងនេះត្រូវបានវិនិយោគក្នុងទម្រង់សាងសង់ប្រតិបត្តិការនិងផ្ទេរ BOT ដែលត្រូវប្រគល់ឲ្យរដ្ឋាភិបាលកម្ពុជាគ្រប់គ្រងផ្ដាច់មុខវិញនៅឆ្នាំ2073